ខ្ញុំសូមស្នើឲ្យឯកឧត្តមហុងឈុនរុនពិភាក្សាជាមួយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងក្រសួងការងារគោលដៅរបស់យើងគឺនឹងបដិបត្តិដាល់ជាមួយនិស្សិតជាមួយសិស្សក្រីក្ររបស់យើងចំនួន 1,500,000 នាក់ក្នុង 1,500,000 នាក់នេះគឺយើងខ្ញុំបានបែងចែក ទៅឲ្យគេហៅថាអង្គុយចុះអង្គុយវាជឿថាគេហៅថាវិជាជីវៈដូនតាប្រើពាក្យវិជាជីវៈដូនតាក្នុងរង្វង់ពីរតែបួនភេរយដែលមានតាំងពីបញ្ហាតបាញមានតាំងពីបញ្ហាចម្លាក់មានតាំងពីបញ្ហាគំនូរឬស្មោមស្អីស្អីច្រើនណាដែលវាត្រូវការបរិបត្តិដែរ ហើយនឹងវិជាជីវៈមួយចំនួនក៏ត្រូវការបណ្ដុះបណ្ដាលអញ្ចឹងទេអាចពង្រាយការបណ្ដុះបណ្ដាលនេះដោយរដ្ឋមកផ្នែករដ្ឋគ្រប់គ្រងតាមសាលាបណ្ដុះបណ្ដាលវិជាជីវៈដែលគ្រប់គ្រងដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជាជីវៈនិងសម្រាប់ផ្នែកគេហៅថាមរតក វិជាជីវៈដូនតាគឺត្រូវគ្រប់គ្រងដោយក្រសួងវប្បធម៌ចុះទេឥឡូវនេះអាចបែងចែកសម្រាប់ការបណ្ដុះបណ្ដាលវិជាជីវៈនៃសិស្សក្រីក្រសម្រាប់សកលវិទ្យាល័យនានាដែលបាននឹងកំពុងទទួលការបណ្ដុះបណ្ដាលស្រាប់ព្រោះអញ្ចឹង អ្នកដែលទទួលការបណ្ដុះបណ្ដាលក្នុងមលានប្រាំឆែកនេះគឺទទួលការបណ្ដុះបណ្ដាលដោយឥតបង់ថ្លៃហើយថែមទាំងទទួលបាននៅប្រាក់ឧបត្ថម្ភពីរដ្ឋថែមទៀតអញ្ចឹងខ្ញុំសូមស្នើឲ្យឯកឧត្តមហុងឈូនរំពិនិត្យមើលតើមានសាលាប្រមាណដែលកំពុងធ្វើការបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលខ្ញុំតែងតែ លើកទឹកចិត្តឲ្យបន្តការខិតខំរក្សានៅការបណ្ដុះបណ្ដាលវិជ្ជាជីវៈនេះដើម្បីព្រោះនេះជាបញ្ហាធំងាយរកការងារធ្វើហើយដែលធ្វើឲ្យពលរដ្ឋខ្មែររបស់យើងមានវិជ្ជាជីវៈត្រឹមត្រូវដើម្បីបម្រើឲ្យការអភិវឌ្ឍ ដែលកាន់តែលឿនហើយដែលយើងចំពោះគោលដៅសេដ្ឋកិច្ចផ្នែកលើចំណេះដឹងអញ្ចឹងដូចជាសកលវិទ្យាល័យនេះត្រូវទទួលប្រមាណថាកូតាក្នុងការផ្ដល់ឲ្យឧទាហរណ៍ថា 3,000 នាក់ក្នុង 3,000 នាក់ណារដ្ឋត្រូវផ្ដល់មកសកលវិទ្យាល័យនេះនៅប្រាក់សម្រាប់ឧបត្ថម្ភព្រោះបានសង្កេតថា ឲ្យចូលរៀនដោយមិនបង់ប្រាក់ហើយថែមទាំងបានលុយទៀតបានលុយទៀតអានឹងគឺយើងតាមបីដោះស្រាយឲ្យអ្នកក្រីក្រសិស្សក្រីក្ររបស់យើងមានឱកាសសម្រាប់ទទួលបាននៅការប្រវត្តិដាល់យ៉ាងទៀតក្រសួងអប់រំយុវជនកីឡារបស់យើងក៏បានផ្តល់ឱកាសសម្រាប់សិស្ស របស់ជើងគឺរៀនគេថាមិនប្រឡងបាក់ឌុបមិនជាប់គឺរៀនយកបរិញ្ញាបត្ររងប៉ុន្តែរឿងនោះគឺរឿងផ្សេងប៉ុន្តែរឿងបណ្ដុះបណ្ដាលវិជ្ជាជីវៈនេះគឺគេមានកម្រិតកំណត់របស់គេដែលមិនយកលក្ខខណ្ឌពោះហូរទេលក្ខខណ្ឌពោះហូរទេអរិនក្រាន់តែជាការផ្ដល់មតិដែលយើងបានកំណត់គោលដៅ ໃນການបណ្ដុះបណ្ដាលសម្រាប់1,500,000នាក់ដែលជាចំនួនមួយដ៏ធំដែលរដ្ឋត្រូវចេញថវិកាសម្រាប់ផ្ដល់ឲ្យយុវជនក្រីក្រទាំងនោះទទួលបាននៅការបណ្ដុះបណ្ដាលវិជ្ជាជីវៈនេះក្រាន់តែជាការលើកឡើងដើម្បីឲ្យនាំគ្នាយកទឹកគិតហើយរៀបចំ
đàm bay bay chạy tới được biệt mệnh miền ca và đầu đá nơi tam sẽ là liền ý đá từ thu ca và đầu đá hai miền khai hai năm miền có lẽ anh say hay cái chuôn mai chậm nút có dương hai bưng vẹt đi tam là dạ nơi ca nhà hơi kia từ thứ cá vật hắt nơi thi cái lấy nút hơi dương bắt đầu nơi thiết bị cả xâm rạp lịch sất để riêng nơi tình nút không nặng Naga, nè anh cứ tin lịch mùi chi pro phê thu nằm tức một bi pro tế thai bọn ôn đại miên bánh hà sẵn lạ chân chứ chồng kè chân trọc kia chứ cổ phê phù viên răm rầy nâng cổ hai bà đại bà chướng khó mốc ấy lời nè promotion phí xe bánh chốt đâm lấy ra hốt đó xài sập hi rồi xôm tâm nè tâm nông xôn cao sập pro mùi nâng xôn cao sập pro mùi cao sập pro mùi cao sập pro mùi pro mùi rồi hốc sập pro mùi